ជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញ Facebook បាទជំរាបសួរថ្ងៃនេះថ្ងៃបោះឆ្នោតហើយខ្ញុំត្រឡប់មកពីថៃវិញហើយរងចាំឡានដែលគាត់ចាំគឺ Toyota Rally ហើយឡាននេះកំពុងមានបញ្ហាផ្សែងខ្លាំងហើយប្រើបាន29,000គីឡូហើយផ្សែងផ្សែងហើយគាត់មកបដូរសួរថាដូរនឹងបាត់ផ្សែងខ្លាំងអត់ផ្សែងខ្លាំងមែនតើណាបងប្អូនណាហើយអឺ ខាងជាងគាត់ប្រាប់ថានឹងខូចប៊ិចតែប៊ិចឆេះអត់ញាក់អីទេហើយការពិតគាត់ផ្សែងប៉ុណ្ណឹងដូចជាមិនបញ្ហាបងប្អូនដូរប្រេងស្ពេចឲ្យតែត្រឹមត្រូវទៅគឺនេះខ្ញុំចង់បង្ហាញឈុតប្រេងកុំឲ្យផ្សែងខ្លាំងគឺឈុត API CK4 តម្រូវលើ turbo ហ្នឹងព្រោះថាអានេះគឺ turbo charger turbo charge ហ្នឹងគឺ turbo ដែលពិសេស automatic អញ្ចឹងបងប្អូនត្រូវតែប្រើដែលខ្ញុំចំណាំមកនិយាយថា គ្រឿងបង្គុំសម្រាប់2022គឺតម្រូវទៅលើប្រេង2022ដែរអញ្ចឹងមិនមែនឡានទំនើប2022ហើយយើងដូរប្រេងអត់ទៅត្រូវ2022ទេរថយន្តនេះគឺ Toyota Rally ឆ្នាំ2022ហើយផ្សែងមានបញ្ហាផ្សែងប្រើបានតែ29,000គីឡូហើយខ្ញុំនិយាយបញ្ជាក់បន្តិចនេះឈុតប្រេងដាក់ជាមួយ Apertu Apertu នេះយើងចាក់ហើយហើយប៉ុន្តែមុននឹងដាក់លាងឈុតថ្មីនេះយើងប្រើ flushing លាងក្នុងប្រព័ន្ធម៉ាស៊ីនហើយ flashing oil នេះគឺលាងសម្រាប់លាងតាំងពីប្រព័ន្ធ turbo នៅក្នុង turbo ហើយយើងលាងគ្រឿងបង្គុំម៉ាស៊ីនដែលក្អែលកម្រនៅក្នុងនោះជាពិសេសរថយន្តម៉ាស៊ុតគេចាក់បដូរលាងរៀងរាល់30,000គីឡូម្ដងហើយអញ្ចឹងយើងចាក់លាងហើយបានយើងប្រហូរច្រាលប្រេងចេញហើយយើងមួលដាក់តម្រងហើយបានយើងចាក់អាបធូហោះចាក់ប្រេងម៉ាស៊ីនអញ្ចឹងឈុតប្រេងម៉ាស៊ីននេះគឺឈុតប្រេងម៉ាស៊ីន Mazut ដែលមាន API CK4 53អញ្ចឹងខ្ញុំចង់ឲ្យបងប្អូនមើលបន្តិចថាពេលដែលយើងដាក់ឈុតនេះហើយខ្ញុំគិតថាលែងមានបញ្ហាដោយសារយើងមិនមែនដូរតែប្រេងទេទី1ខ្ញុំចង់ជម្រាបថាបញ្ហាផ្សែងហ្នឹងមាន2ទី1គឺបញ្ហា air នេះសំខាន់មែនតើខ្ញុំចង់ប្រាប់ចេះបងប្អូនដែលប្រើប្រាស់ឡានបងប្អូនមើល air នេះ air នេះគឺបញ្ហា air ហ្នឹងគឺវាកកអាផ្សែងហ្នឹងជាប់ជាមួយនឹងអឺកម្រអីនេះជាប់ជាមួយនឹងក្រដាសហើយក្រដាសហ្នឹងវាខូចហ្នឹងមិនមែនមើលទៅឃើញទ្រង់ទ្រាយស្អាតចឹងយើងនេះបានទេហើយដោយសារអីដោយសារអានេះយើងដោះលាងអានេះតិចបងប្អូនណាគឺ sensor sensor នេះវាកណនាខ្យល់ចេញពីចេញពីខួរក្បាលបតរបស់វាមកដើម្បីកណនាខ្យល់ក្នុងការបញ្ជាប៊ិចណាបញ្ជាប៊ិចទៅឲ្យឆេះអញ្ចឹងឆេះទៅតាមកណនាខ្យល់ហ្នឹងគឺសំដៅទៅលើវាកណនាថាតើវាគួរតែបាញ់ប៊ិចយ៉ាងម៉ានយ៉ាងម៉ានអញ្ចឹងវាលើខួរក្បាលរបស់វាណាបងប្អូនណាអញ្ចឹងឈុតនេះគឺឈុត10000គីឡូណាបងប្អូនហើយមួយទៀតពាក់ព័ន្ធនឹងតម្រង់ព្រេងសុទ្ធតម្រង់ព្រេងសុទ្ធគេដូររៀងរាល់20000គីឡូតែគាត់អត់ដែរដូរទេហើយអញ្ចឹងផ្សែងមានតែប៉ុណ្្នឹងទេសម្រាប់ Toyota Rally ហើយឡាននេះឆ្នាំ2022ហើយប្រើបានតែ29,000គីឡូឯងអញ្ចឹងគាត់អត់ដែរដូរអញ្ចឹងបងប្អូនអញ្ជើញយកមកក្រដាស KK បើមានបញ្ហាអញ្ចឹងអាចដោះស្រាយជូនបានណាបងប្អូនណា Rally 22អញ្ចឹងបងប្អូនអញ្ជើញយកមកចាំមើលរងចាំទាំងអស់គ្នាថាបាត់អត់ណាអញ្ចឹងគាត់នឹង comment ក្នុងវីដេអូហ្នឹងឯងបាទសូមអរគុណច្រើន។